សួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំរេងសហគមន៍បរិយង្គជាទីគោរពរាប់អានយ៉ាងបាទអោសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ11កើតខែស័កឆ្នាំរកានដល់ប្រជាពលរដ្ឋក្រៃ2505ហុកសមួយត្រូវនឹងថ្ងៃទី4ខែកក្កដាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយង្គរ នាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុងកូឡំបាស់រដ្ឋអូហាយូសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានប្រត្រៃបៃដករួចហើយលំដាប់តទៅទីនេះក៏សូមលោកនេះអញ្ជើញទទួលព័ត៌មានជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎ខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗជាមុនសិន ព្រះមហាក្សត្រកម្ពុជាផ្ញើព្រះរាជសារជូនលោកត្រាំក្នុងឱកាសបុណ្យឯករាជ្យជាតិលើកទី242ប្រទេសកម្ពុជានិងជប៉ុនចុះហត្ថលេខាលើការផ្តល់ជំនួយអសម្ណងជាង5លានដុល្លារអាមេរិកបរិមាណអ្នកត្រូវបានចោទប្រកាន់ពីបទប៉ុនប៉ងសម្រាប់ប្រធានាធិបតីបារាំងលោកម៉ាក្រុងក្នុងឱកាសប្រារព្ធពិធីបុណ្យជាតិបារាំងបាស្ទីលដេ ប្រទេសកូរ៉េខាងជើងបានមីស៊ីផ្លាន់ឆ្លងទ្វីបមួយដើមទៀតចូលក្នុងដែនទឹកប្រទេសជប៉ុននេះខ្ញុំសូមជូនព័ត៌មានពុស្ដាព្រះមហាក្សត្រកម្ពុជាផ្ញើព្រះរាជសារជូនលោកត្រាំក្នុងឱកាសបុណ្យឯករាជ្យជាតិលើកទី242 ព្រះករណាព្រះបាទសម្តេចនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាបានផ្ញើព្រះរាជសារជូនចំពោះលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកក្នុងទិវាបុណ្យឯករាជ្យជាតិលើកទី243របស់អាមេរិកថ្ងៃទី4ខែកក្កដានេះក្នុងព្រះរាជសារព្រះអង្គមានព្រះបន្ទូលថាក្នុងនាមជាប្រជារាស្ត្រនៃប្រទេសកម្ពុជាព្រះអង្គមានហឫទ័យរីករាយជាអង្គឯងសូមជូនលោកត្រាំនូវសព្វសាធុការពរដល់កក្កដៅក្នុងឱកាសទិវាឯករាជ្យជាតិនៃអាមេរិក ព្រះអង្គសូមយកឱកាសនេះផ្ញើជូនលោកត្រាំនៅការជូនពរដល់បវរមហាប្រសើរសុខភាពល្អបរិបូរណ៍សម្រាប់បាននៅវិបុលភាពសម្រាប់មហាពលរដ្ឋអាមេរិកព្រះអង្គមានព្រះបន្ទូលបន្តថាពលរដ្ឋនៃប្រទេសទាំងពីរធ្លាប់មានចំណងទាក់ទងមេត្រីភាពនិងល្អប្រពៃក្នុងការវិនិយោគយូរមកហើយនិងសូមសម្ដែងនូវទំនុកព្រះទ័យថា ទំនាក់ទំនងមេត្រីភាពនេះនៅបន្តក្នុងសភាពរងមាំកាន់តែល្អប្រសើរថែមទៀតនាបណ្ដាឆ្នាំខាងមុខសូមបញ្ជាក់ថាកាលពី241ឆ្នាំមុនថ្ងៃទី4ខែកក្កដាឆ្នាំ1976អាមេរិកក្រោមការគ្រប់គ្រងរបស់រដ្ឋបរោះចនវ៉ាស៊ីនតោនបានដណ្ដើមឯករាជ្យពីអាណានិគមនិយមអង់គ្លេស ដែលបានបង្កើតបារតាភិបាលអាមេរិកដំបូងនៅរដ្ឋធានីភីឡាដាហ្វាក្នុងរដ្ឋផេនស៊ីវីនីអ្នកការពារសិទ្ធិមនុស្សនិងបុគ្គលមួយចំនួនខ្លាចជាជនរងគ្រោះនយោបាយអង្គការសម្ព័ន្ធខ្មែរជំនឿនិងការពារសិទ្ធិមនុស្សហៅកថាលីកាដូបានជារបាយការណ៍មួយកាលពីថ្ងៃម៉ាសមិញដោយបានបញ្ជាក់ថា អ្នកការពារសិទ្ធិមនុស្សបុគ្គលឯករាជ្យនិងមនុស្សរបីនៅក្នុងសង្គមបានខ្លាចទៅជនរងគ្រោះខណៈដែលស្ថានភាពនយោបាយនៅប្រជាធិបតេយ្យនៅកម្ពុជាមានភាពផុយស្រួយរបាយការណ៍របស់អង្គការលីកាដូរកឃើញថាអ្នកការពារសិទ្ធិមនុស្សមួយចំនួនប្រឈមមុខនឹងបទចោទគ្មានមូលដ្ឋានត្រឹមត្រូវ
ហើយយកដាក់ឃុំក្នុងពន្ធនាគាររាជវិជ្ជមុននៃការរំលោភបំពានការបំផិតបំភ័យការតាមដានពីជនល្មើសស្គាល់អត្តសញ្ញាណចំណាយឯបុគ្គលឯករាជ្យនិងជនល្បីឈ្មោះវិញរងការសម្លាប់និងចាប់ដាក់ពន្ធនាគារដោយជាករណីលោកកែមលេខត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់ កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006អ្នកវិភាគនយោបាយលោកកឹមសុខត្រូវបានចាត់ប្រកាសនិងចាប់ដាក់ពន្ធនាគារអ្នកវិភាគនយោបាយលោកអូវីរៈរងការចាត់ប្រកាសពីបទបរិហាកេតប្រព័ន្ធតំណែងការបញ្ជាមតិតំណាងសហគមន៍ចំនួន3រងការគម្រាមបង្ក្រាបនិងចាប់ដាក់ពន្ធនាគារសកម្មជនការពារបរិស្ថានត្រូវបានរងការវាប្រហារអញ្ញាធិរាជរាំងចាប់ខ្លួននិងនីតិទេសចេញពីប្រទេស មនុស្សសិទ្ធិបុគ្គលិកអង្គការសង្គមស៊ីវិលរងការរារាំងគម្រាមកំហែងដោយកំភ្លើងមេដឹកនាំសហគមន៍ត្រូវបានតឡាការកោះហៅនិងអាជ្ញាធរខ្វាត់ខ្លួនអ្នកតវ៉ាជំទាស់ច្បាប់ស្តីពីអង្គការសង្គមស៊ីវិលត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់អ្នករិះគន់ប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គមរងការចាប់ខ្លួនអ្នកឃ្លាំមើលសិទ្ធិមនុស្សត្រូវបានចាប់ខ្លួននិងរងការវាយដំបន្ទាប់មកក៏ហៅក្នុងឋានៈជាជនសង្ស័យ អ្នកតវ៉ាសិទ្ធិមនុស្សត្រូវបានខាត់ខ្លួនសកម្មជនរងគ្រោះក្នុងពេលតវ៉ាដីធ្លីត្រូវបានផ្តន្ទាទោសអ្នកតវ៉ាសិទ្ធិមនុស្សត្រូវបានខាត់ខ្លួនសកម្មជនរងគ្រោះក្នុងពេលតវ៉ាដីធ្លីត្រូវបានតុលាការផ្តន្ទាទោសមេដឹកនាំសហគមន៍ត្រូវបានតុលាការចាប់ទៅបោះឈូសឆាយដីព្រៃរបស់រដ្ឋកម្មកកាត់ដេរនិងសហជីពត្រូវបានបុគ្គលិកនិងស្នេហ៍សុខរងចាក់ស្តារលែអភរលវាប្រហារដោយបំពង់ដែកដំបងនិងកាំបិត នៅពេលធ្វើការតវ៉ាទាមទារលក្ខខណ្ឌការងារល្អប្រសើរជាងមុនក្រៅពីនេះទៀតក៏មានការលើកឡើងអំពីការតវ៉ាដោយសន្តិវិធីរងការវាយដំដោយជនពាលនិងចាប់ខ្លួនមេដឹកនាំសហជីពត្រូវបានប្រណិតទោសសមាជិកសហជីពត្រូវបានឃាត់ខ្លួននិងវាយដំឲ្យសារភាពសកម្មជនក្នុងសហគមន៍រងការគម្រាមកំហែងបុគ្គលិកអង្គការសង្គមស៊ីវិលត្រូវបានរារាំងមិនអនុញ្ញាតដល់សហគមន៍ជនជាតិដើមភាគតិចសកម្មជនបដិថានត្រូវបានវាយប្រហារដោយសមាជិករដ្ឋាភិបាលព្រមមានសង្គមស
ពីទីក្រុងភ្នំពេញ កងសន្និសុខបានប្រពត្តអង្គហ៊ុនសាមម្ដងហើយម្ដងទៀតដែលគ្មានការប្រឌិតទោសអ្នកការពារសិទ្ធិមនុស្សជុំឃុំឃាំងយូរជាងអ្នកវិរំដងនេះទៅទៀតអញ្ញាធិបតេយ្យបានបន្តប្រើប្រាស់មាត្រា 1 ចំនួននៃក្រមប្រមត្តានដែលមិនត្រឹមត្រូវដើម្បីបិទមាត់អ្នកការពារសិទ្ធិមនុស្សរាប់ទាំងវិការបកស្រាយការមិនត្រឹមត្រូវលើភាពច្បាប់នៃការងារសិទ្ធិមនុស្សថាជាអំពើសោកបានសាសី ហើយការបោះឆ្នោតត្រឹមត្រូវនៃច្បាប់ប្រមត្តានេះបានបង្ហាញពីទំនាក់ទំនងជិតស្និទ្ធរវាងស្ថាប័នរដ្ឋនៅគណៈបកកម្មាណិជហើយវាអាចជាឧបករណ៍ដើម្បីបំភៃនឹងរារាំងសង្គមស៊ីវិលប្រទេសកម្ពុជានិងជប៉ុនចុះហត្ថលេខាលើការផ្តល់ជំនួយឲ្យសំណងជាង 5,000,000 ដុល្លារហើយរ៉ាញ់ប៉ាទីនអសំណងនេះនឹងត្រូវអនុវត្តក្នុងរយៈពេល2ឆ្នាំជាប់គ្នាដោយខាងក្រោមទឹកប្រាក់ចំនួន286,000,000 យួនស្មើនឹង ជាមួយគ្នានោះផងដែរលោករដ្ឋមន្ត្រីការបរទេសកម្ពុជាបានបញ្ជាក់ថាការដោះស្រាយប្រធានអសំណងរបស់ជប៉ុនសម្រាប់អភិវឌ្ឍធនធានមនុស្សនៅកម្ពុជាមានរយៈពេល 17 ឆ្នាំមកហើយសូមអ្នកម្ចាស់បារម្ភព័ត៌មានអន្តរជាតិវិញបារម្ភម្នាក់ត្រូវបានចោទប្រកាន់ពីបទប៉ុនប៉ងសម្រាប់ប្រធានាធិបតីបារាំងលោកម៉ាក្រុងក្នុងឱកាសប្រារព្ធពិធីបុណ្យជាតិបារាំងបាស្ទីលដេ បរាជជនសង្ស័យស្ដាមនិយមជ្រុលម្នាក់ត្រូវបានអាជ្ញាធរនៃរៀងខំខ្លួននឹងចោទប្រកាន់ពីបទប៉ុនប៉ងសម្រាប់ប្រធានាធិបតីបារាំងលោកអេម៉ានុយអេម៉ាក្រុងនេះឱកាសប្រារព្ធពិធីបុណ្យជាតិបារាំងបាស្ទីដេនៅថ្ងៃទី 14 ខែកក្កដាឆ្នាំ 2017 ខាងមុខនេះនេះបញ្ជាក់តាមការជំសាររបស់សារព័ត៌មាន BBC
ជាមួយគ្នានេះដែរនៅថ្ងៃនេះបតាម1403ឆ្នាំត្រូវបានចាប់ខ្លួននៅជាទីក្រុងប៉ារីសកាលពីថ្ងៃពុធទី28ខែមិថុនាបន្ទាប់ពីប៉ូលីសទទួលបានព័ត៌មានអំពីអ្នកប្រើប្រាស់គេហទំព័រមួយដែលមានអាស័យស្ថានថារូបគេមានបំណងទិញកំភ្លើងមួយដើមក្រោយត្រូវបានចាប់ខ្លួនបរិសុទ្ធនេះត្រូវបានប្រាប់ក្រុមអ្នកស៊ើបអង្កេតថា ខ្លួនចង់សម្លាប់លោកប្រធានាធិបតីបារាំងលោកម៉ាក្រុងក្នុងឱកាសបុណ្យជាតិបារាំងនៅថ្ងៃទី14ខែកក្កដាខាងមុខនេះហើយបន្តែប៉ុណ្ណោះរូបគេក៏មានបំណងចង់វាប្រហារលើអ្នកសាសនាអ៊ីស្លាមជនជាតិជាតិជនជាតិស្បែកខ្មៅនិងអ្នកស្រឡាញ់ភេទដូចគ្នាផងដែរគួរបញ្ជាក់ថាបារាំងជាជនសង្ស័យរូបនេះត្រូវបានរាយការណ៍ថាជាមនុស្សគ្មានការងារធ្វើមានបញ្ហាផ្លូវចិត្តនិងជាមនុស្សងប់និងមនោគមជាតិស្ដាំនិយមជ្រុល ក៏ប៉ុន្តែចំណាក៏ដោយម្ដងពេលនេះក្រុមអ្នកស៊ើបអង្កេតកំពុងស្រាវជ្រាវថាតើមានជាប់ពាក់ព័ន្ធទៅនឹងក្រុមអង្គការភេរវកម្មណាមួយដែរឬទេគណៈដែលពួកគេរកឃើញកំបិតចំនួន3នៅក្នុងរយន្តរបស់បារម្ភអ្នកនោះរដ្ឋាភិបាលលោកអាសានពមៀនបាញ់តបបានអាមេរិកឈ្លានពានសេរីជាថ្មី រដ្ឋាភិបាលអាសានៅថ្ងៃនេះបានចេញមុខពមៀនស្រដាំរិចត្រង់ៗតែម្ដងថាបើសិនជាមិននៅតែបន្តបើកការវាប្រហារជាថ្មីលើមូលដ្ឋានឬក៏កម្លាំងសេរីនោះទីក្រុងវ៉ាស៊ីនតោននឹងទទួលបានមេរៀនមួយយ៉ាងសាកសមនៃការឆ្លើយតបគ្នាពីរបស់ទីក្រុងដាម៉ាស់និងសម្ព័ន្ធមិត្តរបស់ខ្លួននេះបញ្ជាក់តាមមនុស្សរំត្រីការបរទេសសេរី ការព្រមមានបាញ់តបរបស់ទីក្រុងដាម៉ាស់ធ្វើឡើងបន្ទាប់ពីរដ្ឋបាលរបស់លោកដ្រាំបានចាត់ប្រកាសថារដ្ឋាភិបាលរបស់លោកអាសាត់កំពុងរៀបចំការវាប្រហារដូចនេះហើយថាបើសិនជាការវាប្រហារនេះកើតឡើងមែននោះរដ្ឋាភិបាលសេរីនឹងត្រូវសងមកវិញរំលាយតបស្នងមួយយ៉ាងសាកសមដោយការកងកម្លាំងអាមេរិកបាញ់ស្រោចមីស៊ីលជាង60សឹកគ្រាប់លើមូលដ្ឋានតបសេរី ដែលឡែកឆ្លើយតបទៅនឹងការព្រមមាននេះដែរថ្លែងប្រាប់សារព័ត៌មាននៅក្នុងទីក្រុងដាម៉ាស់រដ្ឋាភិបាលសេរីបានព្រមមានបកទៅវិញដូចនេះយើងនឹងមិនភ្ញាក់ផ្អើលនោះទេបាល់អាមេរិកដឹកនាំការវាប្រហាររំលោភបំពានជាថ្មីនៅសេរីក៏ប៉ុន្តែពួកគេត្រូវគិតគូរនិងជួយឲ្យបានច្បាស់ថាសេរីនិងសម្ព័ន្ធមិត្តរបស់ខ្លួននឹងធ្វើការសងសឹកវិញចំពោះរដ្ឋសកម្មភាពឈ្លានពានជាថ្មីរបស់អាមេរិក ទីក្រុងភ្នំយ៉ាងមានឱកាសធ្វើការពិភាក្សាចរចាជាមួយពិភពលោកខាងក្រៅនៅក្នុងអំឡុងជំនួបជាមួយនឹងអធិការប្រធានាធិបតីលោកបារ៉ាអូបាម៉ាប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនតាមសេចក្តីរាយការណ៍បានលើកឡើងថាកូរ៉េខាងជើងនៅតែមានឱកាសជុំក្រោយដើម្បីធ្វើការពិភាក្សាចរចាគ្នាជាមួយពិភពលោកខាងក្រៅ មន្ត្រីជំនួបវិមានខៀវប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានប្រាប់អ្នកកាសែតថាប្រធានាធិបតីមូនជេអ៊ីនបានប្រាប់លោកបារ៉ាអូបាម៉ាសង្ខេបអំពីកិច្ចជំនួបរបស់លោកជាមួយនឹងប្រធានាធិបតីត្រាំកាលពីសប្តាហ៍មុនផងដែរដើម្បីឲ្យមានការដាក់ទណ្ឌកម្មនិងសម្ពាធបន្ថែមលើទីក្រុងភ្យុងយ៉ាងឲ្យបញ្ឈប់ការវិធីអាវុធនុយក្លេអ៊ែរប៉ុន្តែក៏ត្រូវប្រើប្រាស់កិច្ចចរចាស្របពេលតែមួយនោះផងដែរយោងតាមព័ត
ដើម្បីចូលរួមថែសន្តរកថាក្នុងវេទិកាមួយនៃរៀបចំឡើងដោយការសែតកូរ៉េខាងត្បូងហើយលោកបានលើកឡើងថាមកចតាមនៅក្នុងអេរបស់កូរ៉េខាងជើងគ្មានធ្វើប្រយោជន៍អ្វីធានាបានសន្តិភាពដល់ពលរដ្ឋកូរ៉េខាងជើងខ្លួនឯងនោះទេ មិសិលមួយដើមនោះប្រហែលជាបានធ្វើនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសរបស់ជប៉ុនដែលមានចម្ងាយជាង300សិបគីឡូម៉ែត្រពីតំបន់ឆ្នេរសមុទ្ររបស់ប្រទេសកូរ៉េខាងជើងការបាញ់នេះបានកើតឡើងចំពេលដែលមានសញ្ញាថាវិធានទៅប្តីអាមេរិកលោកត្រាំកំពុងតែមានការអន់ចិត្តយ៉ាងខ្លាំងឡើងជាមួយនឹងការដែលមិនអាចទប់ស្កាត់បាននៅកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើង គួរបញ្ជាក់ថាការបិទខាងសុខសប្បាយមនុស្សត្រាំបានប្រកាសថាការអត់ធ្មត់របស់អាមេរិកលើឧបទ្វីបកូរ៉េខាងជើងបានបញ្ចប់ហើយហើយការបិទខាងអាទិត្យលោកបាននិយាយជាមួយមេដឹកនាំចិននិងមេដឹកនាំប្រទេសជប៉ុនអំពីបញ្ហាកូរ៉េខាងជើងនេះផងដែរជាមួយគ្នានោះផងដែរវិធានទៅប្តីកូរ៉េខាងត្បូងបានចេញមកអះអាងថាកូរ៉េខាងជើងគួរតែគោរពចំពោះមហាអំណាចអាមេរិកដែលបានបញ្ចប់វិបត្តិនុយក្លេអ៊ែរ The
ទឹកជំនន់វាប្រហារនៅភាគខាងត្បូងប្រទេសចិនអ្នកស្លាប់ការឡើងដល់6នាក់បាត់ខ្លួន10នាក់ ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរបានជួបផ្សាយថាការពីថ្ងៃម៉ាសមិញចំនួនអ្នកស្លាប់បានសារគ្រោះទឹកជំនន់នៅភាគខាងត្បូងប្រទេសចិនស្ថិតនៅក្នុងតំបន់ស្វ័យយ័តបានកើនឡើងដល់16នាក់នៅក្នុងខ្លួន10នាក់ភ្នាក់ងារបានធ្លាក់ជោគជាំការពីថ្ងៃសៅរ៍ធ្វើឲ្យពលរដ្ឋប្រមាណជា 9,000,000 ជាន់ស្មើនឹង 428,000,000 ដុល្លារអាមេរិកផ្ទះសំបានពលរដ្ឋជាង 600 គ្រួសារត្រូវបានដួលរំលំដោយសារភ្លៀងធ្លាក់ខ្យល់បក់បោកខ្លាំងហើយផ្ទះចំនួន 6,500,000 ក្នុងរងការបំផ្លាញទាំងស្រុងជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយអ្នកខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទសូមអរគុណអ្នកនាងមានសម្បត្តិដែលបានរៀបការពិធីក្រុមរំពេញដោយក្បោះក្បាយកំដាប់តទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពខ្លះៗនៅបរិយាអង្គរក៏ប៉ុន្តែមុននឹងធ្វើសេចក្តីរាយការណ៍នេះខ្ញុំបាទសូមជម្រាបថាថ្ងៃនេះជាថ្ងៃទី 4 ខែកក្កដាគ្រិស្តសករាជ 2017 ត្រូវជាថ្ងៃបុណ្យខួប241 ប្រហែលជាដឹងខ្លួនហើយពីព្រោះសម្ដេចតាគឺជាពុករបស់ព្រះមហាក្សត្រនឹងលោកតែងតែជាសហរដ្ឋអាមេរិកជាតារាជាជាទៀតតតែអាមេរិកឆ្លប់ទទួលស្គាល់ខ្មែរលែងទទួលស្គាល់ខ្មែរតែខ្មែរជាមិត្តឥឡូវនេះឃើញតាមមិត្តភាពនឹងចាប់មានឡើងវិញបើសិនណាជាសារនេះធ្វើដោយប្រទេសរបស់ព្រះអង្គទេឃើញតាវាប្រពៃណាស់ក៏ប៉ុន្តែ ប្រហែលជាមានភ្លើងខៀវពីណាពីណីដែលដឹងមកភ្លើងខៀវក៏ខៀវទៅចោះឲ្យតែមានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកនោះប្រទេសខ្មែរយើងក៏មានបានធូរស្រាលមិនលំបាកដោយបច្ចុប្បន្ននេះមានចំណាក់ស្រុកអាមេរិកកាន់ក៏នឹងជួយដាក់ទុនទៅរកស៊ីកាន់តែច្រើនឡើងមកការរោងចក្រណែនោះទៅប្រជាជាតិខ្មែរប្រជាពលរដ្ឋខ្មែរក៏នឹងបានរកទទួលទានបាន បបបមិនបាច់ធ្វើចំណាក់ស្រុកបាទនេះជាសញ្ញាល្អមួយហើយដែលព្រះមហាក្សត្រខ្មែរចាប់ទាក់ទងជាមួយសហរដ្ឋអាមេរិកបាទក្នុងពិធីទិវាបុណ្យនៃគ្រាសហរដ្ឋអាមេរិកនេះមានអ្វីជាអចារ្យទេវាមានដែរមានការគោរពមានកាន់ពិធីដង្ហែក្បួនយុទ្ធប្រយុទ្ធយាត្រាក៏ប៉ុន្តែគេមិនដែលដង្ហែកំភ្លើងដង្ហែទាហានទេគេធ្វើជា អ្វីផ្សេងផ្សេងសម្រាប់កំសាន្តសម្រាប់ដល់មើលការរីកចម្រើនក៏ជាកសិកម្មឬក៏ឧស្សាហកម្មឬក៏នេះនោះអីទៅគឺមិនមែនបានបង្ហាញនៅសាច់ដុំដូចជាប្រទេសដទៃឡើយហើយនៅពេលយប់គ្រប់ទីក្រុងទាំងអស់គេក៏ដុតកំជ្រួចមកក្នុងពិធីដុតកំជ្រួចនេះនៅសេតាវិមានឬវិមានសបានជាឈ្មោះថាវិមានសពីព្រោះ ការដែលអាមេរិកកាំងច្បាំងជាមួយអង់គ្លេសហ្នឹងគឺគេបាញ់កំទេចទីក្រុងវ៉ាស៊ីនតោនបាញ់ទៅវានៅសល់តែផ្ទះមួយហ្នឹងភ្លើងឆេះខ្មៅអស់រលីងទើបគេចូលមកអាមេរិកកាំងគ្នាទៅគេលៀបថ្នាំទៅគេយកផ្ទះហ្នឹងធ្វើជាវិមានសេតវិមានសម្រាប់ប្រទេសរដ្ឋបតីហើយក៏ ឥរិបសរឲ្យឈ្មោះថាវិមានសអញ្ចឹងទៅបាទនេះជាប្រវត្តិខ្លីៗនៃសហរដ្ឋអាមេរិកហើយការបាញ់កំជ្រួចហ្នឹងគេធ្វើតាមមលគឺតាមទីធ្លានៅខាងក្រោយវ៉ៃហោប្រមុតស្ទឹងទន្លេពុទ្ធមបាទហើយអ្នកមកស្រុកអ្នកស្រែគេក៏ទៅមកខាងមាត់ទន្លេហ្នឹងចាំមើលកំជ្រួច
ការដែលទៅនឹងគឺថាប្រពន្ធប្រពះគឺថាគេមិនទៅអីទេគឺអង្គុយគេទៅក្រៅកន្ទេលតាំងពីថ្ងៃត្រង់ម្លេះបាទគេទៅតណ្ដើមកន្លែងគ្នាគឺគេអាំងសាច់ក្លែមអីអីហូរហែទៅមកតែប៉ុណ្្នឹងទេគេក៏អត់គេយល់ចប់ក៏ប្រពន្ធប្រពះនាំអ្នកចេញមកវិញទៅនាំបានចេញរួចហ្នឹង វាក៏ស្ទះចរាចរណ៍រហូតដល់ម៉ោង2:40យាមបាទបណ្ដាលទៅសោះ44:45នៅសហរដ្ឋអាមេរិកហើយនៅជាប់នឹងនឹងបណ្ដាលទៅទេបាទពីព្រោះមិនចូលចិត្តមនុស្សអ៊ូអរបាទខ្ញុំបាទចូលចិត្តទីស្ងៀមស្ងាត់ដូចជាបច្ចុប្បន្នកាលនេះយាមបាទមិននៅបរិយអង្គរគឺស្ងាត់ស្ងៀមស្រួលណាស់គ្មានផ្ទះគ្មានសំបីណាដូចជាទេកន្លះគីឡូខាងឆ្វេងកន្លះគីឡូខាងស្ដាំ3 ยาโลกลางจึงบุญกิโลกลางตะบงบ้านมีแต่มาเคยท้าเมียสัตว์ทรวงหลายยามบ้านก็สงมเฟือกลางเงียบ้านลูกนี้เนียงเป็นสลับจะตีกรบระบานกลางเงียบอกยามบ้านมาสั่งใหม่นี้คือจูบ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 ก็ปนใจมองปีไงสลับจะเทียบเรื่องเหมือนเมทอมอาจามาหน่วยหายก็เรียงเมจะลักดาวตัวเองยามบ้านจะจับจู จูตรังใดเด็บจูให้โจมันจอดเทียรุมกังตระเติมแล้วจูตรังใดได้มันตอนจูในสาวมันไตนุ่งยามบ้านก็บังเฮยต่อเลยมองปรามเวลาเงี้ยเติมเฮยสลายกับคนไทยมันตอนสลายเทนุ่งจูดามันดองเทียบจูการมันจูแปรเรียแล้วจูดามเนี้ยคือจูตีปีหรือตีใบเอาเวียนหมัดใดลางบาทคือแปรเจียขนมไทยใช่ใช่การใช้นึกหนึ่งบ้านดามาบาทมาสนาเชียแม่มันตัวนกเปรี้ยบานสาสูเกเทียมาทุกกาเจริญคำทุกทายบาทสมัยตอนเวียแปลกำลังในบ้านแจกคำแปลบ่ตอนนาแต่เตาเลยรุ่ยเกือบจบมาจอมอากุลโสมสังขารแบบไรเตรมปนะโสมจุ่มเรียบเรียยมบ้านเอาเสื่อมประเทียนจากกรมไรโกเรียบเรียงจุนชนะปีที่กรองเราและรอดนอดไกลนะสหรัฐอเมริก